1 បាទចាប់ផ្ដើមហើយគូអន្តរជាតិបាទធាក់ឆ្វេងម្លៀបធាក់ចេញលោកឆ្វេងវាយឆ្វេងវាយស្ដាំរបស់គ្រឿងក្រៃហើយក៏ជួយរូបភាពទៅសម្លាញ់អ្នកចាន់លីម្ចាស់ក្រាស់ឡានក្រេ9ជាប់សាតំណង12ផងដែរតែកំពុងតែតាមដានទស្សនាផ្ដាល់បាយយ័នមិនដែររំលងទេអាចមកដល់គ្រឿងក្រៃនេះជួបចន្ទ្រាទូមានបែកមែនតែមិនចោះញោជាមួយចន្ទ្រាទេបាទគ្រឿងក្រៃនេះមកដៃស្ដាំរបស់គ្រឿងក្រៃប៊ុនលៀបក៏សងស្ដាំទៅវិញអាលោកឆ្វេងទាត់ឆ្វេងរបស់ប៊ុនលៀបទាត់ក្រោមរបស់គ្រឿងក្រៃឆ្វេងស្ដាំទាត់ក្រោមប៊ុនលៀបសងវិញម្លៀមម្លៀមគាត់មកជើងស្ដាំរបស់ប៊ុនលៀបលោកឆ្វេងទាត់ក្រោមរបស់គ្រឿងក្រៃប៊ុនលៀបយកជើងច្រែងបាទមកដៃស្ដាំរបស់គ្រឿងក្រៃឲ្យក៏ចាប់បោកបដូលតែម្ដងអេធ្វើស្ដាំទាត់មកជើងស្ដាំរបស់ប៊ុនលៀបអាយ៉ាអាឌឺទៅឌឺមកណាក្តាប់ដៃឲ្យទាត់ហ្នឹងគឺថាឌឺគ្នាហើយចាឥឡូវចាំមើលតែចប់ទឹកទី1ទឹកទី2បាទកម្លាំងដៃនៅចឹងដែរទេអាយ៉ាសັບសັບ3 4ដៃឲ្យក៏ប្រឡែងមកជើងទៅស្ដាយដូចគ្នាណាលោកឆ្វេងស្ដាំទាត់ក្រោមដូចគ្នាពីគ្រឿងក្រៃគាត់ទាត់ក្រោមរបស់គ្រឿងក្រៃលោកឆ្វេងប៊ុនលៀបក៏លោកឆ្វេងលោកឆ្វេងទាត់មកជើងស្ដាំអ៊ីស៊ីតានរាប់លានដបថែមទៀតអ្នកឲ្យទឹកចេញក្រៅលោកខារ៉ាអ្នកលោកអ៊ីស៊ីតានបើសិនជាមានគេត្រូវ100លានរៀលបាន3លានរៀលរៀងកម្ពុជាជាមួយនឹងថៃទឹកទី2ទឹកទី2 Round 2ការប្រកួតមិត្តភាពអន្តរជាតិគុនខ្មែរកម្ពុជាចាត់ប៊ុនលៀបរីឯថៃគ្រឿងក្រៃតសេឡាឆៃបាទបងការប្រកួតនៅក្នុងទឹកទី5បាទដល់ទឹកទី5នេះណាបាទនេះដែរឡើយចន្ទ្រាក៏ពិបាកធ្វើគ្រឿងក្រៃដែរបាទថ្ងៃនេះឡើយចន្ទ្រាក៏មានវត្តមានដែរចាប់គូនេះទៅទាត់ជើងរបស់បាទចាន់មូលៀបគីឡូឆ្វេងបាទគ្រឿងក្រៃគ្រឿងក្រៃនេះណាក្រនរតសីមាអាដាចូលគ្រឿងក្រៃអាកែងអោបជាប់ជគុំគ្រឿងក្រៃជគុំជួយចាន់មូលៀបបាទចាន់មូលៀបនេះគឺថាកំសត់ណាអ្នកបណ្ដាលមួយនេះប្រហែលចាប់ទៅទោះបីជាលពោះប៉ុណ្ណាក៏ដោយក៏ត្រូវឡានឡានក្រុងទៅបាត់ដំបងយុគ26ឆ្នាំអ្នកមូរិស័យដាចូលជគុំគ្រឿងក្រៃគ្រឿងក្រៃដល់ស្ដាំហើយចាន់មូលៀបក៏អោបអោបដាច់គ្រឹះខ្ទាស់ជគុំគូជើងចាន់មូលៀបដាច់ផ្កាបាត់ទៅហើយប្រហែលមកក្រៅពីនឹងគឺថាបើឃើញច្បាស់ល្អបាទមនេះនោះនេះនោះនេះនោះដាច់ខាយយោលុយចាំតែប៉ុះល្អមើលទៀតចាំតែប៉ុះល្អមើលទៀតដាចូលចាន់មូលៀបដល់ហកថយព្រៀងក្រៃចូលជគុំហោះស្រាំចាន់មូលៀបមកជើងទៅមកអោបជគុំចាន់មូលៀបទាត់ស្រាំព្រៀងក្រៃអះព្រៀងក្រៃតសិលាឆៃកັບណាកុនរតសីមាបាទ28ឆ្នាំបងចាន់មូលៀបអួយបាទកដាប់ដៃព្រៀងក្រៃដល់អត់ត្រូវអួយស្រាំចាន់មូលៀបអោអូហូយអួយជគុំចាន់មូលៀបចាញ់ជួយចាន់មូលៀបអូអញ្ញាកដាលទាញញុកទាញញុកសិនបាទញុកឲ្យស្រួលអូចាប់ទឹកទី2បាត់ហើយចាប់ទឹកទី2ទី1សម្រាប់ជួរអន្តរជាតិផងដែរបាទចិនមលៀបមង្គលក្រហមដល់គេចាញ់ឡៅយន្ត្រាលើកមុនចាញ់គឺធ្ងន់ធ្ងរណាបែកបន្តិចជាង10ទៅនេះទេថ្ងៃនេះគេទៀមទាយកជិះជំនះលើប៊ុនលៀបតែប៊ុនលៀបក៏មិនឲ្យស៊ីស្រួលស្រួលដែរមកដៃស្ដាំរបស់គ្រីក្រៃបាយមិនល្អណាជើងគង់ស្ដាំយេទៅមករយៈចុងក្រោយនេះចាញ់ច្រើនមែនទែនគេចាញ់អេកអំនួយគេចាញ់គុំភេទត្រឹមតែមួយទឹកបាទអឺមិនសូវជាទទួលបានជ័យជំនះប្រមាណទេបៃក្លាគុនសឹកឡើងលួយបាទមកកន្លងក្នុងខ្លាំងមែនទែនតែរយៈក្រោយនេះគឺដូចជាធ្លាក់ធ្លាក់មែនទែនម៉ាត់ស្ដាំល្អណាស់ម៉ាត់ស្ដាំកែកបត់ស្ដាំរបស់គ្រឿងក្រៃអូយមកកែងនេះគឺគុំចង្ការគុំធ្គាម5បាទ6 6ហើយ7 7ហើយ8 8ហើយ9បាទកន្លែងនេះមើលម្ដងទៀតនេះបត់អូយចង្ការឆ្វេងក្រោមចង្ការឆ្វេងបាទកន្លែងនេះម្ដងទៀតនេះកន្លែងហ្នឹងទៅនេះបាត់អូយបាទគុំធ្គាមបាទនេះរូបភាពយឺតៗដែលគ្រៀងក្រៃប្រច័នមលៀបដល់ត្រូវដែរបាទត្រូវដែរនេះអត់ប្រយ័ត្នឡើយហ្នឹង